្រិចខ្លោដើមទឹកគូតព្រិចអាណាបោះគូតសក៏ហៀតទេហើយនៅខាវដើមព្រិចនៅខាវដើមមើលនេះអោគេតមកចង់ទៅខ្លួនឯងចាំយូរហើយចេញមកតាំងងឹតងឹតនោះអូចេញបានអ្នកកែវដើម